គឺមានចំនួនពុទ្ធបរិស័ទមួយល្មមមួយល្មម ស្ថានសាលា ចំណុចមួយទៀតគឺសាលាខណ្ឌតែម្ដង។ ដូច្នេះហើយ ទៅពុទ្ធបរិស័ទទី1 ដោនចឹង អេអាវាដឹងនេះបានមើលយ៉ាវាដាល់ទៀតនេះ មើល អ៊ំជឿមកពីណានេះ? អ៊ំមកពីមកមានចឹង សម្រាប់នមោជំរឿដែលនេះជាថ្ងៃអាទិត្យ 7 ទៅនៅនៅការបដិបត្តិការអវេទី7 ដែលនៅថ្ងៃទី14 ខែកញ្ញា ឆ្នាំ2025 ដែលមានម្ចាស់សមាគមចែកមើលទី7 ក្នុងដំណើរស្រុក បាទ គឺនៅពុទ្ធបរិស័ទស្មាជិក បាទ គ្រប់រូបបានអញ្ជើញមកដាក់បញ្ជីបន្តរួចនៅពុទ្ធបរិស័ទនៅក្នុងមណ្ឌលស្រុក នៅអារាមដ្ឋានវត្តសេវាគិរីរតនៈភ្នំពេញ ច្រើនឡើងនៅតាមតាប់ ដែលជាប្រទីនឹងជំនឿជ្រះថ្លាច្រើនជាងចាប់មួយដង ចាប់ដងកន្លងមក គឺមានចំនួនពុទ្ធបរិស័ទមួយល្មមមួយល្មម គឺសាលាខណ្ឌតែម្ដង។ ដូច្នេះហើយ ទៅពុទ្ធបរិស័ទទី1 ស្ថានសាលា ចំណុចមួយទៀត របស់ក្រមមានតម្លៃជារកាត់វេ ចំពោះម៉ូតូគឺមានខាងជាការធ្វើគណៈកម្មការ មានគណៈកម្មការខាងចាំសំណាក់យើងដាក់អីឲ្យវាស៊ីលើចំទៅតាមហើយ ប៉ុន្តែក៏ធ្វើមួយ បាទ ទៅជាប្រទេសដូចជាដុល្លារ មានឡាន មានលក្ខណៈដូចជាទូរស័ព្ទជាដើម ដល់វាចាំយូរហើយ ទៅបរិយាម្ចាស់សមាគមទៅទី7 បាទ បរិយាជួយមកផ្ដល់ការនៅទៅនៅទីបានមកលេអនុលេទៅទៅទៅចាអូរអលេ